មេត្តាបើគ្មានចិត្តករណាសន្តោសចិត្តទូលាយចំពោះអ្នកថាខ្លួនយើងគឺជាទៀតណាដោយពាក្យចាស់ថាចង្អៀតផ្ទះក៏ចង្អៀតទៅក៏មកទៅចង្អៀតចិត្តនៅពាក្យហ្នឹងគឺយើងធ្លាប់ឮហ្នឹងជាចំណុចមួយគឺមេត្តាហ្នឹងគឺយើងមេត្តាចំពោះខ្លួនយើងយើងអាណិតយើងស្រឡាញ់ខ្លួនយើងអត្តសម្មាទេប៉ងមានអ្វីដែរអ្នកដតីណាស្រឡាញ់ខ្លួនយើងជាជាងយើងស្រឡាញ់ខ្លួនយើងទេព្រោះតែហេតុដែលយើងស្រឡាញ់ខ្លួនយើងយើងអាណិតខ្លួនយើងទាំងអស់នេះហើយដែលនាំឲ្យជំរុញឲ្យយើងមកធ្វើបតិកម្មការសាងភ្នូការបួសដោយការលំបាកណាហើយយើងនឹងឲ្យដៃប្រធេរៈដែលជាធម្មាចារ្យហ្នឹងគេឃើញថាអ្វីទៅបួសណាអ្វីទៅអ្នកបួសហ្នឹងហើយយើងបានមកស្គាល់ថាអ្វីជាអ្វីណាអញ្ចឹងយើងត្រូវមានមេត្តាចំពោះខ្លួនយើងហើយជួយជុំវិញខ្លួនយើងមានអត់ខ្លួនយើងមានណាខ្លួនយើងមានបរិយាកាសខ្លួនយើងមានមិត្តមានភ័ក្រមានគ្នាមានគ្នាអីជាដើមក៏ពេលខ្នល់ខ្នើយការច្រឡំស្បែកជើងនិងប៉ះទាំងគិតទាំងគឹះអីគ្នាគ្នាអីចឹងជាដើមអត់តែបើយើងគ្មានចិត្តមេត្តាចំពោះគ្នាទេគឺมันបានຕົកទេនេះចង់ចំណុចដែររឹសនៅសិលទី3រឹសនៅសិលលក្ខសលទី4គឺកតញ្ញូកតញ្ញូហ្នឹងគឺ